ជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សុខហេង Reader លេចឮថាក្នុងកិច្ចសន្យាថ្មីរបស់ Neymar ជាមួយ PSG ត្រូវបានដាក់បញ្ចូលដោយលក្ខខណ្ឌសម្ងាត់មួយការបន្តកិច្ចសន្យារយៈពេលវែងរបស់ Neymar ជាមួយក្រុម Paris Saint-Germain កាលពីពេលថ្មីៗនេះត្រូវបានរបាយការណ៍នៅក្នុងប្រទេសប្រេស៊ីលរាយការណ៍ថាបានដាក់បញ្ចូលនៅលក្ខខណ្ឌសម្ងាត់មួយជាស្ដែងខ្សែប្រយុទ្ធស្លាប់វ័យ29ឆ្នាំលោកនេះត្រូវបានភ្ជាប់ទំនាក់ទំនងជាញឹកញាប់ជាមួយនឹងការវិលត្រឡប់ទៅកាន់ក្រុម Barcelona វិញចំពេលមានភាពមិនច្បាស់លាស់ចំពោះអនាគតរបស់គេនៅក្នុងរដ្ឋធានីបារាំងតែទោះបីជាយ៉ាងណាក៏ដោយ Neymar បានបញ្ចប់ក្តីសង្ឃឹមទាំងនោះវិញបន្ទាប់ពីបានសម្រេចចិត្តចុះកិច្ចសន្យាថ្មីមួយដែលនឹងធ្វើឲ្យគេអាចផ្ញើខ្លួនជាមួយក្រុម PSG រហូតដល់ឆ្នាំ2025ឯណោះប៉ុន្តែយោងតាមប្រភពព័ត៌មានពី UOL បានបង្ហាញឲ្យដឹងថានៅក្នុងកិច្ចព្រមព្រៀងថ្មីរបស់ Neymar ជាមួយ PSG នេះគឺមានលក្ខខណ្ឌចូលនិវត្តន៍មួយដែលអនុញ្ញាតឲ្យរូបគេអាចវិលត្រឡប់ទៅកាន់ស្រុកកំណើតនៅប្រទេសប្រេស៊ីលវិញបានមុនពេលចូលនិវត្តន៍ពីបាល់ទាត់មិនតែប៉ុណ្ណោះប្រភពដដែលនេះបានបញ្ជាក់ទៀតថាលក្ខខណ្ឌនេះផងដែរគឺ PSG មិនមានសិទ្ធិអាចហាមឃាត់ Neymar ស្នាក់នៅបន្តឬជួយស្បែកជើងនៅឯក្លឹបរបស់ខ្លួនបាននោះទេដែលនៅពេលដែលកិច្ចសន្យារបស់ខ្សែប្រយុទ្ធវ័យ29ឆ្នាំត្រូវបញ្ចប់នោះគេអាចវិលត្រឡប់ទៅកាន់ក្លឹបកុមារភាព Santos វិញដើម្បីរីករាយជាមួយអាជីពចុងក្រោយរបស់ខ្លួននៅទីនោះ Barcelona ក៏ចាប់ចិត្តលើ Kane ដែរតែមិនខ្លាំងដល់យុវជន2រូបនេះទេក្លឹប Barcelona ត្រូវបានគេរាយការណ៍ថានៅតែដាក់គោលដៅចង់បានខ្សែប្រយុទ្ធកំពូលថ្មីមួយរូបមកចូលរួមនៅក្លឹបដោយពួកគេត្រូវការអ្នកចំនួនដំណែង Luis Suarez ដែលបានចាក់ចេញទៅកាលពីឆ្នាំមុនយ៉ាងណាមកទល់ពេលចុងក្រោយអ្នកមានបុណ្យបានផ្លាស់ប្ដូរគោលដៅពី1ទៅ1ដោយផ្អែកលើគុណភាពកីឡាករនិងតម្លៃខ្លួនលើទីផ្សារដដោរយៈពេលចុងក្រោយបើតាម Sport បានចុះផ្សាយគោលដៅធំរបស់ក្រុមទឹកនាំដែលលោក Ronald Koeman ក៏មាន Harry Kane ម្នាក់ដែរតែគេនៅចាញ់ប្រៀបកីឡាករ Lautaro Martinez និង Erling Haaland បញ្ជាក់ថា Kane គេលេចឮថាបានសុំក្លឹប Spurs ឲ្យព្រមស្ដាប់សំណើក្លឹបដែលចង់បានគេហៅនៅទីផ្សារដតដខាងមុខបែបនេះបន្ទាប់ពី Barca ក៏មានក្លឹបរួម League Man U ចង់បានកីឡាករអង់គ្លេសដូចគ្នាគណៈតម្លៃខ្លួនអាចជិះខ្ទង់100ទៅ120លានអឺរ៉ូក្រៅពីអ្នកទាំង3 Barca ក៏សម្លឹងឃើញកីឡាករអត់តម្លៃខ្លួន2រូបផ្សេងទៀតដែរដោយរួមមាន Memphis Depay និង Sergio Aguero តែក្លឹបកំពុងចរចាឲ្យមិនប្រកាសថាយកពួកគេមកអង្គុយបំរុងឬបែបណាឡើយព្រោះសម្រាប់ Aguero និង Depay មិនអាចឲ្យ Barca ចំណាយលុយនៅពេលទៅមុខឡើយអង្គចាត់បាត់ក្រៅភ្នាក់ងារតារាឆ្នាំនៅ PL ម្នាក់បញ្ជាក់ថា Man U មិនស្ថិតក្នុងបញ្ជីកំពូលខ្លួននោះទេទីភ្នាក់ងាររបស់កីឡាករ Jack Grealish លោក Jonathan Barnett និយាយថាក្រុមវិស័យក្រហម Manchester United មិនស្ថិតក្នុងចំណោមគោលដៅរបស់ខ្សែបម្រើ Aston Villa រូបនេះឡើយជាក់ស្ដែងវាតែងតែមានពាក្យចចាមអារាមជាច្រើនបានលើកឡើងអំពីទំនាក់ទំនងរបស់ក្រុម Manchester United ជាមួយ Grealish នៅក្នុងទីផ្សារដោះដូរកីឡាករពីលើកចុងក្រោយនេះហើយឥឡូវនេះរដូវក្តៅទី3ក៏កំពុងខិតជិតមកទៀតហើយលោក Ole Gunnar Solskjaer ត្រូវគេយល់ថានៅតែរសារចិត្តចង់បាន Grealish មកកាន់ក្រុមរបស់ខ្លួនប៉ុន្តែទោះជាយ៉ាងណាគាត់មិនមែនជាគ្រូបង្វឹកតែម្នាក់ដែលបង្ហាញការចាប់អារម្មណ៍ចង់នាំយកតារាឆ្នាំអង់គ្លេសរូបនេះចេញពីទឹកដី Villa Park នោះទេយ៉ាងណាមិញដល់និយាយទៅកាន់ SNTV លោក Barnett បញ្ជាក់ថាអ្វីដែលពិតប្រាកដបំផុតគឺយើងមិនដឹងថានឹងមានអ្វីកើតឡើងនោះទេមានក្លឹបជាច្រើនចាប់អារម្មណ៍លើគាត់ហើយខ្ញុំនឹងមិនដាក់ក្រុម Manchester United ស្ថិតនៅកំពូលតារាងនោះទេប៉ុន្តែគាត់ក៏អាចនឹងស្នាក់នៅទីនេះតទៅទៀតផងដែរដូច្នេះវាជាការសន្និដ្ឋានរវាង Aston Villa ជាមួយ Jack ហើយនៅពេលនោះយើងនឹងដឹងថាកន្លែងណាដែលគាត់អាចទៅមើលតាមលទ្ធផលប្រកួតសប្តាហ៍មុនគេព្យាករណ៍ថា4ក្រុមនេះនឹងជាប់ Top 4នៅ PL ការព្យាករណ៍ពីគេហទំព័រ 538
តែងតែមានការប្រែប្រួលរៀងរាល់សប្តាហ៍ដោយផ្អែកលើទម្រង់ប្រកួតពីមួយជុំទៅមួយជុំរបស់ក្រុមនីមួយៗនៅទូទាំងតំបន់អឺរ៉ុបយើងរលែកមកមើល Premier League និយាយពីក្រុមអាចលើកពានគេងាយនឹងថាជា Man City តែបើក្រុម Top 4គឺពិបាកនឹងទស្សន៍ទាយណាស់ឯសារបច្ចុប្បន្ននេះ West Ham, Leicester City, Chelsea ក៏ដូចជា Liverpool, Tottenham និង Everton សុទ្ធតែមានបន្ទុកតាមប្រកៀកគ្នាត្បិតបើការប្រកួតនៅសល់3ជុំតែលទ្ធផលនៅតែអាចប្រែប្រួលប្រសិនក្រុមខ្លះឈ្នះហើយក្រុមខ្លះចាញ់នៅជុំបន្តបន្ទាប់យ៉ាងណាតាមប្រភពខាងលើបង្ហាញឲ្យឃើញថាក្រុមដែលនឹងជាប់ Top 4នៅរដូវកាលនេះគឺភាគរយច្រើនបានទៅលើ Man City ធានាកៅអី 100% Man U ធានាកៅអី 100% Chelsea ធានាកៅអី 94%Leicester ធានាកៅអី 55%Liverpool អាច 43% ឈរក្រៅចំណាត់ថ្នាក់ Top 4 នេះមានន័យថា Liverpool អាចនឹងធ្លាក់ទៅលេង Europa League នៅរដូវកាលក្រោយជាមួយក្រុមផ្សេងទៀតដូចជា West Ham ឬ Tottenham ជាដើមកីឡាករល្អបំផុត5រូបដែលធ្លាប់ឈ្នះពាន UCL នៅក្លឹបផ្សេងពីគ្នាការដែលក្លឹបមួយអាចឈ្នះពានរង្វាន់ UEFA Champions League បានគឺមិនមែនជារឿងងាយនោះទេហើយក៏កាន់តែពិបាកថែមទៀតប្រសិនណាកីឡាករចង់ឈ្នះពានរង្វាន់នោះនៅក្លឹបផ្សេងពីគ្នាដែលខ្លួនបានទៅចូលរួមយ៉ាងណាសម្រាប់កីឡាករល្អបំផុតទាំង5រូបក្នុងអត្តបទនេះគឺពួកគេអាចធ្វើបានហើយអាចលើកពានរង្វាន់ UCL នៅក្លឹបផ្សេងគ្នាចាប់ពី2ឡើងទៅដែលភាគរយច្រើនពួកគេធ្លាប់ជាសមាជិករបស់ក្លឹប Real Madrid ក្នុងនោះមានដូចខាងក្រោម5 Xabi Alonso ឈ្នះនៅ Liverpool ឆ្នាំ2005និង Real Madrid ឆ្នាំ20144 Toni Kroos ឆ្នះនៅ Bayern Munich ឆ្នាំ2013និង Real Madrid ឆ្នាំ2016 2017និង2018 3 Samuel Eto'o ឆ្នះនៅ Barcelona ឆ្នាំ2009និង Inter Milan ឆ្នាំ2010 2 Clarence Seedorf ឆ្នះនៅ Ajax ឆ្នាំ1995និង Real Madrid ឆ្នាំ1998និង AC Milan ឆ្នាំ2003និង2007 1 Cristiano Ronaldo ឆ្នះនៅ Manchester United ឆ្នាំ2008Real Madrid ឆ្នាំ2014 2016 2017និង2018 Robertson ថាកូនប្រុសខ្លួនស្រឡាញ់កីឡាករ Scotland រូបនេះតែមិនមែនជាខ្លួនទេកីឡាករក្នុងចំណោលចិត្តនៃកូនប្រុសរបស់ Andy Robertson បាននិយាយពីកីឡាករនៅ Scotland គឺមិនមែនជាគេដែលជាឪពុកនោះទេទៅទៅវិញគឺជាកីឡាករស្ថិតក្នុងក្រុម Aston Villa ឯណោះ Robertson បានប្រាប់442កាលពីពេលកន្លងទៅនេះអំពីកូនប្រុសខ្លួនដែលមានឈ្មោះថា Rocco ជំនាញកីឡាករដែលគេស្រឡាញ់គ្រប់ត្រូវបំផុតខ្សែការពាររបស់ Liverpool និយាយ Rocco គេស្រឡាញ់បាល់ទាត់និងបានស្គាល់ពីកីឡាករជាច្រើនពេលនេះតែខ្ញុំមិនមែនជាកីឡាករ Scotland ដែលគេពេញចិត្តបំផុតឡើយលោកបន្ថែមថាតាមពិតទៅនោះគឺជាកីឡាករ John McGinn ឯណោះដែលខ្ញុំក៏ច្បាស់ដែរថាមនុស្សជាច្រើននៅ Scotland ប្រកាសជាជ្រើសរើសយកគាត់អញ្ចឹងខ្ញុំមិនជំទាស់រឿងនឹងជាមួយកូនប្រុសខ្ញុំទេបញ្ជាក់ថាJohn McGinn គឺជាខ្សែបម្រើដល់ឆ្នាំមួយរុកនៅក្លឹប Aston Villa ដោយរដូវកាល2020-2021គេរកបាន2គ្រាប់និងអាស៊ី6លើកដែលការបង្ហាញខ្លួន33ប្រកួតសូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចជួយចុច Subscribe ម្នាក់មួយផង